តែបើវាល្អយកវាទៅយកខ្ញុំហើយ បងបងអើយអានេះគេសម្រាប់អីគេដែរបង អាហ្នឹងសម្រាប់យកទៅដោះធ្មេញបង ជានិយាយគេដល់បកុន អាបើហែងនៅទៅដោះប្រកនហែងសួរអញហើយ មកអីផ្សេងក៏បានអូបងអានេះយើងដាក់មើលជ្រៅអានេះហ៎ ផ្ទះហែងត្រូវដាក់អីដាក់ហ្នឹងទៅយកទៅដាក់អីដាក់ហ្នឹងទៅតែឥឡូវហែងយកទៅហ្នឹងហែងចង់ដាក់សាប៊ូហែងដាក់សាប៊ូហែងចង់ដាក់គ្រឿងទេសដាក់គ្រឿងទេសតាមក្បាលវ៉ាល់ហែងតា ឡយឡយឡយ មើលមើលវ៉ាន់អី នេះបងកែវទឹកនេះមិនដែរបងវាឆាប់បា អាកែវទឹកហ្នឹងគឺយកទៅផឹកទឹកហ្នឹងឯងបែកបើហែងកាន់វាផឹកចេះវាមិនបែកទៅហែងយកវាទៅបោកហែងទិញទៅហែងទិញយកទៅបោកមែនមិនសួរតែវាបែកអត់វាបែកហើយយកអីមើលមើលអីមើលលឿនណា អូអាកែវនេះក៏ស្អាតដែរនេះអូយ អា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 ឲ្យខ្ទេចទៅឲ្យខ្ទេចអាចបិទហាងនឹងចោលហ្មងហើយឲ្យតែមានអ្នកទិញម៉ាក់ម៉ាក់ហ្នឹងអាចបិទហាងនឹងចោលហ្មងលក់ទៅទៀត វាហែតែបង ឥឡូវអញឲ្យគិតលុយឯពីរហ្នឹងហ៎យកមាត់ខាំរើសឡើងហើយយំហើយកុំសត់ហើយកុំសត់ឥឡូវឲ្យចង់បានអីទៀត ខ្ញុំមកមើលអាវក្នុង អាមកទៅខោក្នុងខាងនោះមាន ចា មកនេះមកនេះមក ចាអ្នកលោកគាត់ថាខោខៅហ្មង នេះខោក្នុងឲ្យចង់មើលអី ខ្ញុំទិញខោក្នុងមកប្រអប់នេះ អាយលក់ជាបាបអញលក់តែមួយឯងថ្ងៃហ្នឹងអត់សប្បាយចិត្តច ទិញ ង់លក់តែមួយ តែមួយពណ៌កាឈូក៏បានដែរ មួយហ្នឹងលក់ពណ៌ទឹកសមុទ្រទៀតអាលក់ពណ៌កាឈុកឯង អានេះមានទឹកសមុទ្រតែមានពណ៌បៃតង អញ្ចឹងបាច់ស្លៀចេញពីហាងអញ អឺទៅហ្មង យកអានេះទៅគិតលុយផង អត់ទេ អស់60ម៉ឺន អីអំជីម៉ាត់បើយើងបើកលក់ជាផ្លូវការនៅថ្ងៃទី1ខែ7ហ្នឹងណាអញ្ចឹងបើសិនជាបងទាំងគ្នាចង់បាននេះបានលក់រាយប៉ុន្តែតម្លៃបោះដុំមកកុំភ្លេចមកជួបខ្ញុំទាំងអស់គ្នាតោះ ឥឡូវទៅមើល ឥឡូវមកមើលតម្លៃមកអ្នកតគ្នាកតោដៃអណុកនេះតែ90សេនទេ ហើយបើទូចនេះមួយតែ1500 បងដាក់សាព្រានេះមួយតែ5រៀលហា ហើយសម្រាប់ប្រទេសនេះវិញណាមួយឈុតនេះតែ5000ទេ ខោក្នុងមនុស្សស្រី5ខោតែ2ហេ អាកាកូនក្មេងមួយតែ4000ទេ ហើយបើខោក្នុងមនុស្សប្រុសមួយតែ2500ហ្នឹង ហើយបើអាក្នុងនោះធំវិញមួយតែ5000អាកាពេលពីក្នុងនេះមួយតែ4000រៀលទេ ហើយបើអាក្នុងនេះវិញមួយតែ7000រៀលហ្នឹង កីឡានេះវិញណាមួយតែ6000 អានេះក៏នៅតែ7000ដូចគ្នា ខោក្នុងចង្កេះខ្លីសាច់តុននេះមួយតែ2500ទេ ហើយបើខោក្នុងចង្កេះវែងនេះវិញណាមួយតែ3200ហ្នឹងខ្សែក្រវ៉ាត់នេះមួយតែ3600ទេ សគីពីភាសាកូនក្មេងណាមួយតែ2500ទេដប់ទឹកអាទូចនេះមួយ10000ជាង ហើយអាធំនេះក៏10000ជាងដូចគ្នាហ្នឹងហើយកដាជូតមាត់នេះតម្លៃតែ3600ទេ បើក្នុងទឹកក៏បានជូនមកក៏បាន ចង់បានអីវ៉ាន់តម្លៃដូចខ្ញុំចែកខាងមុខហ្នឹងកុំភ្លេចជាមួយនឹង AMC Mart មកទិញដល់ហាងផ្ទាល់ក៏បានឆាចូលភ័យក៏បាន អាតើបើវាល្អយកវាទៅយកខ្ញុំហើយ បងបងអើយអានេះគេសម្រាប់អីគេដែរបង អាហ្នឹងសម្រាប់យកទៅដោះធ្មេញបង ជានិយាយគេដល់បកុន អាបើហែងនៅទៅដោះប្រកនហែងសួរអញហើយ មកអីផ្សេងក៏បានអូបងអានេះយើងដាក់មើលជ្រៅអានេះហ៎ ផ្ទះហែងត្រូវដាក់អីដាក់ហ្នឹងទៅយកទៅដាក់អីដាក់ហ្នឹងទៅតែឥឡូវហែងយកទៅហ្នឹងហែងចង់ដាក់សាប៊ូហែងដាក់សាប៊ូហែងចង់ដាក់គ្រឿងទេសដាក់គ្រឿងទេសតាមក្បាលវ៉ាល់ហែងតា ឡយឡយឡយ មើលមើលវ៉ាន់អី នេះបងកែវទឹកនេះមិនដែរបងវាឆាប់បា អាកែវទឹកហ្នឹងគឺយកទៅផឹកទឹកហ្នឹងឯងបែកបើហែងកាន់វាផឹកចេះវាមិនបែកទៅហែងយកវាទៅបោកហែងទិញទៅហែងទិញយកទៅបោកមែនមិនសួរតែវាបែកអត់វាបែកហើយយកអីមើលមើលអីមើលលឿនណា អូអាកែវនេះក៏ស្អាតដែរនេះអូយ អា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 ឲ្យខ្ទេចទៅឲ្យខ្ទេចអាចបិទហាងនឹងចោលហ្មងហើយឲ្យតែមានអ្នកទិញម៉ាក់ម៉ាក់ហ្នឹងអាចបិទហាងនឹងចោលហ្មងលក់ទៅទៀត វាហែតែបង ឥឡូវអញឲ្យគិតលុយឯពីរហ្នឹងហ៎យកមាត់ខាំរើសឡើងហើយយំហើយកុំសត់ហើយកុំសត់ឥឡូវឲ្យចង់បានអីទៀត ខ្ញុំមកមើលអាវក្នុង អាមកទៅខោក្នុងខាងនោះមាន ចា មកនេះមកនេះមក ចាអ្នកលោកគាត់ថាខោខៅហ្មង នេះខោក្នុងឲ្យចង់មើលអី ខ្ញុំទិញខោក្នុងមកប្រអប់នេះ អាយលក់ជាបាបអញលក់តែមួយឯងថ្ងៃហ្នឹងអត់សប្បាយចិត្តច ទិញ ង់លក់តែមួយ តែមួយពណ៌កាឈូក៏បានដែរ មួយហ្នឹងលក់ពណ៌ទឹកសមុទ្រទៀតអាលក់ពណ៌កាឈុកឯង អានេះមានទឹកសមុទ្រតែមានពណ៌បៃតង អញ្ចឹងបាច់ស្លៀចេញពីហាងអញ អឺទៅហ្មង យកអានេះទៅគិតលុយផង អត់ទេ អស់60ម៉ឺន អីអំជីម៉ាត់បើយើងបើកលក់ជាផ្លូវការនៅថ្ងៃទី1ខែ7ហ្នឹងណាអញ្ចឹងបើសិនជាបងទាំងគ្នាចង់បាននេះបានលក់រាយប៉ុន្តែតម្លៃបោះដុំមកកុំភ្លេចមកជួបខ្ញុំទាំងអស់គ្នាតោះ ឥឡូវទៅមើល ឥឡូវមកមើលតម្លៃមកអ្នកតគ្នាកតោដៃអណុកនេះតែ90សេនទេ ហើយបើទូចនេះមួយតែ1500 បងដាក់សាព្រានេះមួយតែ5រៀលហា ហើយសម្រាប់ប្រទេសនេះវិញណាមួយឈុតនេះតែ5000ទេ ខោក្នុងមនុស្សស្រី5ខោតែ2ហេ អាកាកូនក្មេងមួយតែ4000ទេ ហើយបើខោក្នុងមនុស្សប្រុសមួយតែ2500ហ្នឹង ហើយបើអាក្នុងនោះធំវិញមួយតែ5000អាកាពេលពីក្នុងនេះមួយតែ4000រៀលទេ ហើយបើអាក្នុងនេះវិញមួយតែ7000រៀលហ្នឹង កីឡានេះវិញណាមួយតែ6000 អានេះក៏នៅតែ7000ដូចគ្នា ខោក្នុងចង្កេះខ្លីសាច់តុននេះមួយតែ2500ទេ ហើយបើខោក្នុងចង្កេះវែងនេះវិញណាមួយតែ3200ហ្នឹង ខ្សែក្រវ៉ាត់នេះមួយតែ3600ទេ តគីពីភាសាកូនក្មេងមួយតែ2500ទេដប់ទឹកអាទូចនេះមួយ10000ជាង ហើយអាធំនេះក៏10000ជាងដូចគ្នាហ្នឹងហើយក៏ដាក់ជូនមាន់នេះតម្លៃតែ3600ទេ ប្រើក្នុងទឹកក៏បានជូនមុខក៏បាន ចង់បានអីវ៉ាន់តម្លៃដូចខ្ញុំចែកខាងមុខហ្នឹងកុំភ្លេចជាមួយនឹង AMC Mart មកទិញដល់ហាងផ្ទាល់ក៏បានឆាតចូលផេកក៏បាន។